บาทสมเชิญอาคุณบาทสมอาคุณสมเชิญบองโอนยังบาทสมเชิญบองโอนยังมีนบานจะตัวสาปีกำรงเมเรียนยังอ้อว่ามันแตนบาทเป็นเข็มเชื่อทาบองโอนยังคลาบหายที่มันบ้านดูชนะขยมปะหายเชียสมคณะกรรมการจัดตุมเรียบจอมมันเต็มตัวไทยนี่มนุษย์ยังโจดอลปิธีเรียนพระบรรทูนึงพิธีตรมลึกรูปกายพระองค์บาทคำชื่อถ้าบางพวกยังเพี้ยฉันไปจะบานตะตัวโดยฉะนั้นส้มเจิงให้เปียกคลาไปบางพวกยังเคยนะอตอนบอกบานบอกไปบาทอตอนนั้นบอกไปจีบิซาทำไมปัจจัยมันถอยได้บางพวกบางพวกยังคณะกรรมการหนึ่งปรังไพรบอกไปตามลำดับดาวให้บางพวกยังก็มีโอกาสเรียนอังกฤษถึงถอยได้มันไปได้เป็นใจมันสําคัญได้หรือนั้นฉะนั้นเราหนังส่งเจอมองปองยังปรองเปรียบเรียบจำกำรงเมเรียนบ่อยเยอะกำรงเมเรียนนั้นนั่นเลยพระบรรทูดอกได้บาทบรรทูคำพิการจมูกดับดับปรำปีมาทมพันคือคอทมคลังมันตึงคือคอดับมวยต้องแต่มาดองปันใต้ต้องออกนังเทียมนังจำรายขอดับแต่เราขอดับปีขนงจำนาวขอดับขอดับปรำเดี๋ยวใบสตอบบางคนมาใบสตอบไฮสมเจิงจ่าตุ้มนามันเนี้ยอานจูนบางโอนได้กอดอับบานตะตัวกอดอับบานตะตัวสานึงสมเชิญมาทำไมบางคนยังจับตอนชั่วโมงยืนออกเนี้ยลูกครูขยมสมอานเพื่อจะปลูกดับบาทเปิลบขาทอสมดเชับิญอาคุณบาทสมอาคุณสมเชิญดับน้ำมาลูกครูบาทดับตัวดับพรำปันตายยังจังไทยนึงคือเนเลดับตัวดับปีให้ดูของเราเราปีอยู่ช่องเธอดับมวยแบบใบสตอบนะบาทมันได้เรียนอ่านสันนะบาทจ้าผมเจอยาคนเช้าจ้าขยมบสางมพอมานกำปีไก่กาจมปูดับลำเปิลขอดับดับพรเดำ็กจ้าผมสมก็สมอ่านกำรงเด็กยมพยาจูนจ้าโดยเช่นกันบางพอนสมปรองเปรียบเรียบจอมคอกับปีคือก็กระนั้นโตใส่ทีมวยจมปูดับมวยคอมาไปบุญไปพรำกัมปีลกไปตรอกไซติปีจมปุกใบขอดประใบกัมรองนะมาบาดกัมรองไทยเมเรียนยังกิจการดับประปีคอดับต่อคอดับพรำไทยคอยงกัมปีกิจการจมปุกดับประปีคอมวยต่อคอบุญมานี่อ่านปีกัมรองไทยไอ้สายจมพุก52ขอดับใบระหดขอดับพรำให้53ขอมือขอดับปีให้ขอยงมาโตกระนโตสายทีมวยจมพุกมวยขอมาไพ่ใบขอมาไพ่บุญกัมปีรมจมพุกมวยขอดับประมวยนี่กำรงไม่เรียนในเครื่องประจุนเตอร์บาทให้ได้ยังโจดอกคำยูเนียนยังมีนกัมปีกระนโตสายทีมวยจมพุกดับมวยเป็นมีน34ข้อปันไตยังจังกัมยูเนียนมาไพ่ใบมาไพ่บุญมาไพ่พรำบาทเฮ้ยเดี๋ยวสรุปสกเรเตอร์ยังตลอดมาอัตบอดยังเหมือนคือกัมปีกายจมพุกดับปันปีขอดับดับคอดับปีดับดับปีปันไตจังกาวสมนมอัตบอดนั้งปีดับดับพรำปันไทยนั้นยังจังระดับดับดับปีให้ได้ยังบรรจับนั่นเลยกาสมรักมันจับหายโยตานวัดกูยังเคยหายกัมปีกระดันโตใส่ทีมวยจมูกดอกมวยคอมวยคอมาไปประมวยหนึ่งคอมาไปประใบกัมปีกะกาจมูกดอกประปีคอดอกมวยบาทหน่วยจีกัมรงมาจีกัมรงเมเรียนได้ขยมพยาซาจูนบางปอนบางปอนยังคลับหายเจ็บบานตะตัวในขนม Google Drive ประมวยก็อย่างน้าเทคโนโลยีเป็นแต่บางปอนยังเหมือนบ้านตะตัวมันถอยเตะยังเฉาะโยกกันนึงหนังอ่านจูนบางปอนโดยเจ็บยมบานเฟยอัมบังมิงโดยชนะอะไรบาน
ដូច្នេះជាការមួយដែលខ្ញុំចង់ឲ្យយើងបន្តិចទៀតមិនយូរមិនឆាប់ឆ្នាំ2024យើងនឹងមានការលូតលាស់ក្នុងការរៀបចំមេរៀនបាទឥឡូវហ្នឹងខ្ញុំបាន demonstrate ខ្ញុំបានបង្ហាញការដែលយើងចែកចាយជូនដល់បងប្អូនយើងគ្រប់រូបចាស់ក្មេងយ៉ាងណាដែលមិនបានទទួលសារនោះបានមានឱកាសនឹងកត់បាទឥឡូវខ្ញុំសូមបងប្អូនយើងសមាជិកកូនជៀមមួយរូបអានគម្រោងខកពីដែលខ្ញុំផ្ញើទៅទាំងអស់ហ្នឹងជូនបងប្អូនរៀបចំមកហើយសូមអញ្ជើញម្ដងទៀតបាទសាកម្ដងទៀតគ្រូគ្រូឲ្យអានខ្ញុំអត់បានកត់ដាក់នេះនៅក្នុងនេះពិបាកមើលលោកគ្រូបាទអញ្ចឹងអ្នកណាដែលមានដែលកត់អ្នកណាដែលធ្វើឥឡូវអ្នកណាដែលអាចធ្វើទៅស្រួលបួលសូមអញ្ជើញអ្នកណាក៏បានដែរបាទនេះជាការយឺតយ៉ាវខ្ញុំបង្រៀនបងប្អូនយើងការយឺតយ៉ាវគ្នាបាទទូចពេកមើលមិនឃើញបងប្អូនណាគេមានធំឬមិនបានកត់ក៏អានទៅបាទខ្ញុំសូមដេមនស្ត្រេតម្ដងទៀតបាទគម្រោងខកពីទាំងខអត្តបទនិងខយោងនឹងសេចក្តីផ្ដើមស្អីបញ្ចប់លោកគ្រូបានបញ្ជូនមកមានដូចតទៅបាទសេចក្តីផ្ដើមគឺក្រិនតោខ្សែទី1ចំពុក11ខ24 25ប៉ុន្តែលោកគ្រូយកមកខ្លីទេបាទគាត់មកឃ្លៀទេបាទត្រូវធ្វើកិច្ចការទុកជាសេចក្តីរំលឹកដល់ខ្ញុំត្រូវនឹងមួយហើយសេចក្តីផ្ដើមខកពីផ្ដើមមួយទៀតនៅក្នុងគម្រោងដែលលោកគ្រូបញ្ជូនមកគឺពេត្រុសខ្សែទី2ចំពុក3ខ18បាទនឹងសេចក្តីផ្ដើមយើងចូលមកដល់អត្ថបទប្រធានបទយើងថ្ងៃនេះគឺគម្ពីរកិច្ចការជំពូក17គឺខ្ចង់នៅខ10ដល់ខ12ប៉ុន្តែកន្សោមសំណុំអត្ថបទនឹងយើងបានរៀនពី3សប្តាហ៍នឹងគឺពី10ដល់15បាទហើយខយោងពន្យល់ពីអត្ថបទនឹងគឺនៅកិច្ចការ17ដដែលពីខ1ដល់ខ4បាទហើយលោកគ្រូឲ្យយើងបានរៀនដើម្បីជាខយងពន្យល់ពីសញ្ញាចាស់ដើម្បីពន្យល់ពីសវៈពលគាត់អธิบายក៏បរៀនពីសញ្ញាចាស់ជាមួយបងប្អូនគ្រប់ទិសទីនោះនៅកន្លែងណាលោកគ្រូបានលើកគម្ពីរសញ្ញាចាស់គម្ពីរអេសាយ52 13ដល់15ហើយ53 1ដល់12បន្តមកទៀតខយងពីសញ្ញាចាស់នឹងគឺចូលដល់សញ្ញាថ្មីវិញគឺករណីខ្សែទី1ចំពុក1ខ23 24ហើយខយោមួយទៀតគឺគម្ពីររ៉ូម1 16មុនយើងចូលដល់ communion យើងចូលដល់ពិធីបន់រំលឹកព្រះអង្គយើងជាអត្តបទនៃព្រះវិហារយើងបានយកជារឿយរឿយគឺនៅគម្ពីរករណីខ្សែទី1ចំពុក11ខ1ដល់ខ34ប៉ុន្តែយើងផ្ចង់ស្យង់យកតែខ23 24 25ទេទឹកនឹងសັບខែនឹងបាទហើយទីបញ្ចប់ conclusion ឬមួយក៏សេចក្តីបញ្ចប់យើងត្រឡប់មកអត្ថបទយើងដើមវិញគឺគម្ពីរកិច្ចការចំពុក17ខ10ដល់ខ12ក្នុងចង្កោមសំណុំ10ដល់15ប៉ុន្តែយើងផ្ចង់10 11 12ហើយបញ្ចប់លើទីបញ្ចប់ចុងក្រោយបង្អស់ការដែលយើងបញ្ចប់ហើយក៏យើងយកអនុវត្តគឺនៅលើករន្តោសខ្សែទី10ខ្សែ1ចំពុក11ខ1និងខ25 1ខ25 3ហើយនឹងកិច្ចការចំពុក17គឺប្រធានបទរបស់យើងប៉ុន្តែយកតែមួយខទេគឺខ11នេះហើយគឺជាគម្រោងខកពីដែលយើងនឹងបានទទួលចំណែកជាមួយនឹងគ្នាក្នុងពេលថ្ងៃនេះបាទខ្ញុំជឿថាបងប្អូនយើងប្រហែលជាមានឱកាសនឹងកត់បងប្អូនដែលបានកត់ពីថ្ងៃមុនគឺកត់ថ្ងៃនេះហើយបាទល្អណាស់ប៉ុន្តែបងបានកត់ក៏មិនទាន់ដូចខ្ញុំជម្រាបជូនបងប្អូនលើកទឹកចិត្តឲ្យកំសាន្តចិត្តបងប្អូនមិនថ្វីទេមិនថ្វីទេយើងនៅមានបន្តទៀតកុំឲ្យយើងតក់ស្លុតហើយកុំឲ្យយើងរឿងនឹងមករំខានរោឆានយើងស្ដាប់ព្រះបន្ទូលមកកើតរឿងកត់ណាបាទ
នឹងវាទៅជារឿងឧបសគ្គវិញឬនឹងចោលឯងបាទខ្ញុំជឿថាបងប្អូនយើងស្ដាប់បានហើយយល់បាទដូច្នេះហើយយើងនឹងចាប់ផ្ដើមបន្តបេសកកម្មយើងគម្រោងការយើងការថ្វាយបង្គំព្រះអង្គយើងក្នុងព្រឹកថ្ងៃអាទិត្យដ៏បវរថ្លៃថ្លានេះនៅក្នុងការរៀនសូត្រព្រះបន្ទូលការអធិប្បាយព្រះបន្ទូលរបស់ព្រះវិហារព្រះគុណគុណានីរបស់យើងបាទខ្ញុំក៏មានអំណរហើយនឹងសង្ឃឹមថាមិនត្រឹមតែយើងខំប្រឹងប្រែងរៀនសូត្រជានិស្សិតនៃព្រះបន្ទូលគឺជាសិស្សនិស្សិតនៃព្រះបន្ទូលគឺប្រគុណព្រះអង្គប្រពរព្រះអង្គចាក់មកលើយើងផ្ទាល់ណាហើយយើងថ្ងៃនេះយើងបានដកឃ្លាបន្តិចទៅរៀបចំរឿងគម្រោងមេរៀនថ្ងៃយើងមុននឹងយើងចាប់ផ្ដើមបន្តបេសកកម្មបន្តកម្មវិធីយើងខ្ញុំសូមអញ្ជើញបងប្អូនយើងរួមចំណែកជាមួយក្នុងដួងព្រលឹងនិងសក្ការៈទៅឋានបន្តិចមុននឹងយើងចាប់ផ្ដើមអធិប្បាយពីព្រោះយើងដកឃ្លាឆ្ងាយណាស់មែនបាទសូមអញ្ជើញបងប្អូនយើងរួមចំណែកជាមួយខ្ញុំក្នុងការអធិដ្ឋានមុននឹងយើងរៀនព្រះបន្ទូលអោព្រះជាម្ចាស់ព្រះអង្គឲ្យសូមព្រះអង្គប្រទានពរដល់ព្រះបន្ទូលទ្រង់និងក្រុមជំនុំទ្រង់ឲ្យបានទទួលប្រពរទ្រង់ទៅតាមព្រះគុណនិងព្រះទ័យទ្រង់កូនសូមនេះនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនបាទឥឡូវនឹងយើងបានអធិដ្ឋានទៅទ្រង់ដែលពេលនៅក្រោយដែលយើងដកឃ្លាយ៉ាងឆ្ងាយហើយឥឡូវយើងចូលមកវិញយើងនឹងចាប់ផ្ដើមរៀនសូត្រព្រះបន្ទូលស្គីផ្ដើមរបស់យើងថ្ងៃនេះបងប្អូនស្គីផ្ដើមគឺខ្ញុំចង់ជម្រាបបងប្អូនស្ងួនភៀថាយើងថ្ងៃនេះមានប្រពរហើយមានកិត្តិយសថ្លៃថ្លាណាស់ពីព្រោះយើងព្រះអង្គហៅយើងនៅក្នុងយើងសម្រេចថាដើមខែម្ដងមួយខែម្ដងសប្ដាហ៍ទី1យើងរំលឹករូបកាយទ្រង់ព្រះអង្គឲ្យបញ្ជាយើងធ្វើដូចនៅព្រះបន្ទូលក្រិនទុខខ្សែទី1ចម្ពោះ11 24 25ព្រះអង្គថាត្រូវធ្វើកិច្ចការនេះទុកជាសេចក្តីរំលឹកពីទ្រង់បងប្រជាយើងអញ្ចឹងបានយើងមានឱកាសទៅធ្វើហើយកិត្តិយសនឹងធ្វើហើយសប្បាយចិត្តនឹងធ្វើហើយនឹងស្រីផ្ដើមទេបងណាហើយមួយទៀតដែលខ្ញុំជាប់នៅក្នុងក្អៅបេះដូងខ្ញុំតាំងរហូតដល់ឥឡូវខ្ញុំមានអំណរតទៅមុខទៀតនោះគឺធ្វើការនឹងហើយចែកជូនបងប្អូនគឺសេចក្តីបញ្ជាពីព្រះបន្ទូលតាមរយៈសាវកពេត្រុសគាត់បញ្ជាយើងព្រះវិញ្ញាណបរិសុទ្ធបញ្ជាគាត់ឲ្យសរសេរហើយគាត់ក៏ទទួលមកបញ្ជាហើយដាក់ព្រះបន្ទូលបរិសុទ្ធប្រាប់ថាបញ្ជាថានៅគម្ពីរកាននៅគម្ពីរពេត្រុសខ្សែទី2សម្បុតគាត់ទី2ចំពុក3ខ18គឺជាពាក្យចុងក្រោយដែលគាត់បិទសភៅហើយពេលនឹងគាត់បានជិតដល់ពេលគាត់ចូលមរណភាពគេសម្លាប់គាត់បាទលោកពេត្រុសមុនគាត់ទៅគាត់សរសេរពាក្យបំមាត់ផ្ដាំឲ្យបញ្ជាឲ្យយើងថាត្រូវឲ្យអ្នករាល់គ្នាចម្រើននៅក្នុងព្រះគុណត្រូវឲ្យយើងចម្រើនព្រះគុណចាក់មកហើយហើយត្រូវឲ្យយើងចម្រើនក្នុងព្រះគុណហើយក្នុងការចេះដឹងការស្គាល់របស់ព្រះថាការចេះដឹងស្គាល់តម្រិះវិជ្ជាពីព្រះយេស៊ូវគ្រីស្ទជាព្រះអម្ចាស់របស់យើងជាព្រះសង្គ្រោះនៃយើងរាល់គ្នាការស្គាល់ការចេះការដឹងគឺតាមរយៈប្រពរព្រះមានបរិសុទ្ធនឹងព្រះបន្ទូលដូច្នេះបានយើងខំប្រឹងព្រះបន្ទូលបងប្អូនណាយើងមាន2ហ្នឹងនឹងជាស្អីផ្ដើមអត្ថបទយើងថ្ងៃហ្នឹងយើងមាន2អត្ថបទ1គឺយើងធ្វើប៉ុន communion នៅគម្ពីរកូរិនថូសដូចខ្ញុំបានជម្រាបជូនបងប្អូនមិញកូរិនថូសខ្សែទី1ចំពុក11ខ23និងខ25បាទខ3ខហ្នឹងនៅក្នុងកន្សោមសំណុំរបស់ចំពុះ11ទាំងមូលគឺខ1ដល់ខ34ប៉ុន្តែយើងចង់23 24និង25អត្ថបទយើងដែលយើងបន្តព្រះអង្គបញ្ជាឲ្យយើងបន្តការរៀនព្រះបន្ទូលទោះយ៉ាងណាបនទានស្អីក៏ដោយក៏យើងមិនចោលព្រះបន្ទូលដែរបាទយើងព្រះបន្ទូលកូរិនថូសព្រះបន្ទូលកិច្ចនំប៉័ងសារទំនាក់បាជូររំលឹកក៏ព្រះបន្ទូលប៉ុន្តែព្រះបន្ទូលព្រះវិហារយើងដែលព្រះអង្គដាក់ទិសមកបានរៀនបន្តរាល់សប្តាហ៍នៅតែទៅមុខគឺគម្ពីរកិច្ចការយើងនឹងឯងឥឡូវយើងចូលដល់ចំពុះ17ហើយបាទហើយខ10ទៅខ12រឿងហ្នឹងយើងបានរៀនរួចហើយបងប្អូនខ្ញុំនឹងអានជូនបងប្អូនហើយខ្ញុំនឹងត្រឡប់មកបកស្រាយបន្តិចបន្តួចណាសូមឥឡូវហ្នឹង
សូមចូលដល់អត្ថបទគម្ពីរកាយចម្ពុះ17ខ10ទៅខ10ខ10ទៅខ12ប៉ិនបងប្អូនយើងស្គាល់13 14 15ខ្ញុំគាត់ជម្រាបអត្ថន័យទៅណាបាទ13 14 15ហ្នឹងគឺពួកសាសយូដាដែលនៅទេសាឡូនីកគេដែលពួកហ្នឹងដឹងថាសាវកប៉ូលបានចម្រើនរុងរឿងចម្រើនលូតលាស់សន្តោសខាងផ្សាយនឹងល្អសង្ស័យស្តីសង្គ្រោះពីព្រះយេស៊ូវគ្រីស្ទនឹងហើយបងប្អូនគេបានជឿពួកនឹងមកដល់ចំណែកនិន្ទាបានមកបង្កបង្កើតរឿងហើយចង់រំលាយរំខានចង់ធ្វើហាក់ហើយពេលនឹងហើយក្រុមជំនុំខ14ក្រុមជំនុំក៏បញ្ជន្លះលោកប៉ុលភ្លាមព្រឹបទៅបានហើយលើពេលនឹងជលះព្រឹបអញ្ចឹងទៅទុកលោកស៊ីឡាស់លោកធីម៉ូថេនៅនឹងសិនប៉ុន្តែខ15បាទលោកសាវកពូក៏បញ្ជាថាឥឡូវនៅពេលឱកាសមកដល់រស់រានជលះ2នាក់ទៀតបាទរឿងនឹងអញ្ចឹង13 14 15ប៉ុន្តែខ្ញុំសូមអានពីខ10ដល់ខ12អត្ថបទដែលយើងផ្ចង់នៅថ្ងៃនេះដូចតទៅបាទសូមបងប្អូនប្រុងប្រៀបពួកក្រុមជំនុំក៏ឲ្យលោកសាវកពូនិងលោកស៊ីឡាស់ចេញទៅឯក្រុងបេរីាទាំងយប់ភ្លាមកាលទៅដល់នោះគេចូលទៅនៅក្រុងសាលាប្រជុំរបស់ពួកសាសយូដារីឯពួកអ្នកស្រុកនោះអ្នកស្រុកណាអ្នកស្រុកបេរីាហ្នឹងបានពួកណាពួកសាសយូដានៅស្រុកបេរីាហ្នឹងដែលគេគោរពព្រះអង្គនៅថ្ងៃសៅរ៍ហ្នឹងបានសាលាជំនុំជួបគ្នាថ្ងៃស abbat ថ្ងៃសៅរ៍ថ្ងៃទី7មានចិត្តល្អណាពាក្យថាចិត្តល្អបងប្អូនតាមពិតមានលក្ខណៈចរិតថ្លៃថ្នូរខ្ពង់ខ្ពស់ជាជាងបងប្អូនដែលនៅទីក្រុងទេសាឡូនីកទៅទៀតពោះណារឿងអីពីព្រោះគេទី1ប្រងព្រៀបសពគ្រប់នឹងទទួលព្រះបន្ទូលគេប្រងព្រៀបនឹងទទួលព្រះបន្ទូលកន្លែងនឹងសំខាន់យើងនឹងអធិប្បាយរឿងនឹងបន្តទៅសប្តាហ៍ក្រោយថ្ងៃនេះយើងផ្ចង់ទៅលើព្រះបន្ទូលសញ្ញាចាស់ហើយនឹងយើងផ្ចង់ទៅលើធ្វើអូនកុំមូនីយ៉ានសិនប៉ុន្តែកន្លែងនេះយើងត្រឡប់មកវិញហើយមិនត្រឹមតែប្រុងប្រៀបប្រចាំនឹងទទួលព្រះបន្ទូលគេពិចារណាមើលព្រះបន្ទូលព្រះគម្ពីរនឹងរៀងរាល់ថ្ងៃព្រោះគេកាលនឹងទី1គេអត់ស្គាល់លោកសាវកពូលទី2គេមិនដែលឮថាព្រះម៉ាក់ស៊ីរព្រះមេស៊ីព្រះអង្គសង្គ្រោះមកស្លាប់វេទនីគេមិនដែលឮទេដូច្នេះគេនឹងស្វែងរកស្រាវជ្រាវពិនិត្យព្រះបន្ទូលរាល់ថ្ងៃឲ្យបានដឹងឲ្យច្បាស់លាស់ឲ្យបានដឹងឲ្យបានជាក់ស្ដែងច្បាស់លាស់តាមព្រះបន្ទូលគេមិនដែលដឹងរាប់ពាន់ឆ្នាំហើយអត់ដឹងឥឡូវគេខំប្រឹងហើយដល់ពេលខំប្រឹងហើយឲ្យដឹងជាសក្តីឲ្យដឹងជាសក្តីទាំងនោះត្រូវឬមិនត្រូវពិតមិនពិតត្រូវខុសបាទឬនឹងចឹងត្រង់ដែលយើងផ្ចង់នោះខ11លទ្ធផលយើងឃើញហើយបងប្អូនលទ្ធផលដូចនេះពួកគេពួកហ្នឹងដែលខំប្រឹងប្រងព្រៀបរៀបចំសពគ្រប់នឹងទទួលព្រះបន្ទូលហើយពិចារណាហើយស្រាវជ្រាវហើយស្រឡាញ់ព្រះអង្គហើយគោរពព្រះបន្ទូលសញ្ញាចាស់ហ្នឹងគេនឹងបានលទ្ធផលបានទទួលសង្គ្រោះពួកគេនឹងបានទទួលសង្គ្រោះហើយពួកសាសក្រិចសាសដតីស្ត្រីក៏មានបរោះក៏មានជាក្រែលជាច្រើនបានជឿក៏មានប្រពន្ធក្រែលដែរបាននេះថាលទ្ធផលបានយើង13 14 15យើងឃើញហើយមិញណារឿងនឹងអញ្ចឹងបាទដូច្នេះហើយរឿងហ្នឹងបងប្អូនហើយយើងត្រឡប់មកគម្រោងដែលខ្ញុំទៅសេរឿងដែលយើងអានព្រះបន្ទូលត្រឡប់ទៅចំណុច5ចំណុចខាងលើដែលខ្ញុំទៅសេជាគម្រោងជាភាសាអង់គ្លេសព្រោះខ្ញុំបកប្រែជាខ្មែរជូនបងប្អូនបាទទំព័រ1យើងនៅតែពេលដែលយើងអានព្រះបន្ទូលម្ដងម្ដងបងប្អូនទៅទៀតបាទហ្នឹងហើយតទៀតបាទហ្នឹងហើយtext យើងប្រធានបទយើង15កិច្ចការ17 10 12មិញហ្នឹងបាទមានតែ5ចំណុចទេបងប្អូនចំណុចទី1គឺអត្ថបទហ្នឹងប្រធានបទហ្នឹងយើងត្រូវអានយើងត្រូវយល់បាទបាទយើងអត់នឹងទេអត់នឹងយើងយល់យើងចាំដោយសារការយល់មិនមែនចាំដោយសារការនឹងចាំដោយសារនឹងហ្នឹងវាខុសពីចាំដោយសារការយល់យើងចាំពីព្រោះយើងយល់អត្ថបទហ្នឹងដល់ពេលយើងយល់ហើយយើងនឹងរកចំណុចមេរៀនចំណុចទី2ចំណុចមេរៀនបាទចំណុចមេរៀនចំណុចទី2យើងឃើញចំណុចមេរៀនហើយបងបើកសព្ទាទីចូលដល់ចំណុចទី3គឺយើងឃើញអាចកំបាំងអាចកំបាំង
ណាដោយយើងឃើញអាចកំបាំងផងទី3ទី2យើងឃើញចំណុចមេបង្រៀនផងពីអត្ថបទយើងអានមិញនឹងរៀនមិញនឹងគឺព្រះអង្គបង្ហាញឲ្យយើងចេះយកទៅអនុវត្តក្នុងជីវិតបាទបើយើងឃើញឲ្យហើយចេះហើយអានហើយយល់ហើយទាំងអាចកម្បាំងអត់យើងអនុវត្តគឺអាសាអត្តាបាទទី4ទី5គឺព្រះអង្គឲ្យយើងយកទៅណាយកទៅបង្រៀនបន្តបន្ថែមទៅក្រុមជំនុំហើយអ្នកដែលមិនទាន់ស្គាល់ព្រះយើងនឹងបាទបបផ្សាយពីដំណឹងអសង្គ្រោះបាទរឿងនឹងចឹងតែស្អីភ្លាមគឺយើងឃើញចឹងដូច្នេះមាន5ចំណុចហ្នឹងបាទឥឡូវខ្ញុំបំបែកចំណុចមួយទាំង5ហ្នឹងទៅជាប្រធានទៅជាចំណុចរងតទៅទៀតរឿងរ៉ាវដែលយើងឃើញណាអត្ថបទនឹងរឿងហ្នឹងយើងឃើញដល់លោកសាវកពលនឹងក្រុមគាត់ហ្នឹងបានបន្តការផ្សាយដំណឹងល្អអសង្គ្រោះនៅគ្រប់ទិសទីពីកន្លែងមួយទៅកន្លែងមួយយើងឃើញគាត់តដូច្នេះហើយខយើងឃើញព្រលឹងបានទទួលសង្គ្រោះប៉ុន្តែដល់កូនយើងឃើញសត្រូវរបស់ព្រះបានលេចធ្លោឡើងកកោខោទោះយ៉ាងណាក៏ដោយយើងឃើញពាហិព្រះអង្គកើតហើយមាំទាំនៅក្នុងការឧបសគ្គនោះឯងជឿបញ្ញាចេះរំដោះគ្នាយើងឃើញចាស់ស្ដាយមែនតើដូច្នេះយើងរៀនមើលបងប្អូនក្អីសិខ្លះដល់យើងជួលអំពីអត្ថបទយើងឃើញលក្ខណៈសវៈពលយើងឃើញអ្នកបានទទួលជាព្រះយើងឃើញស្ខ្វាំងក៏ត្រូវវាប្រផ្លាញចន្រៃណាទី2 principle ហ្នឹងបាទយើងត្រូវតែមកយើងត្រូវម្នាក់ម្នាក់ត្រូវផ្ចង់ក្នុងការបម្រើព្រះពេលវេលាមកដល់ហើយក្នុងការបម្រើព្រះយើងឃើញសាវកពលជាគំរូគាត់ចិត្តស្និទ្ធគាត់ស្រាវជ្រាវគាត់រៀនសូត្រគាត់ជាប់លាប់ជាមួយព្រះបន្ទូលព្រះមិនមែនបម្រើព្រះឆ្ងាយពីព្រះបន្ទូលនេះបងប្អូនអ្នកដែលអះអាងថាបម្រើព្រះហើយអត់ប្រើព្រះបន្ទូលខុសស្លាស់នឹងមិនមែនជាកូនព្រះលោកសាវកពលគាត់ជាសាវកគាត់ជាសាវករបស់ព្រះគ្រីស្ទយើងថាសញ្ញាថ្មីក៏ដោយគាត់ចិត្តស្និទ្ធនឹងសញ្ញាចាស់គាត់យកព្រះបន្ទូលកាលនឹងជំនាន់នោះមានតែសញ្ញាចាស់ទេមកបង្រៀនមកអធិប្បាយមកផ្សាយដំណឹងល្អសង្គ្រោះណាលោកពលគាត់ចិត្តស្និទ្ធជាមួយព្រះបន្ទូលលោកពលនឹងអ្នកបម្រើព្រះអង្គឆ្លាតណាស់តាំងពីលោកពលទាំងក្រុមជំនុំឆ្លាតធ្វើអីឆ្លាតឆ្លាស់វៃហើយសំហេតសំផលហើយវាមានប្រយោជន៍បើគេដេញវាយយើងគេធ្វើបាបយើងយើងរត់ទៅប៉ណ្ណឹងអញបាទហើយចំណុចរងទី4បាទកខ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 ខបាទទី4ឲ្យយើងប្រយ័ត្នជាមួយខ្មាំងសត្រូវខ្មាំងសត្រូវរបស់ព្រះបន្ទូលខ្មាំងសត្រូវរបស់ដំណឹងល្អសង្គ្រោះខ្មាំងសត្រូវរបស់ពហិយខ្មាំងសត្រូវរបស់ព្រះផ្ទាល់ប្រយ័ត្នឲ្យយើងឆ្លាតណាចំណុចទី2ចំណុចទី3យើងចូលដល់អាចកំបាំងអាចកំបាំងនៅក្នុងខ11 12បងប្អូនយើងឃើញព្រះឃើញព្រះយើងជាក់ស្ដែងណានៅតាមរយៈព្រះបន្ទូលទ្រង់គឺគម្ពីរបរិសុទ្ធហ្នឹងអត់កំបាំងព្រះអង្គបើកសម្ដែងអង្គទ្រង់ហើយព្រះអង្គបើកសម្ដែងព្រះវិហារពិតរបស់ទ្រង់យ៉ាងណានៅក្នុងព្រះបន្ទូលហើយព្រះអង្គបង្ហាញអំពីលោកីយ៍ដែលកំពុងលុតលលាយក្រៅក៏ហើយខឹងសម្បាចិត្តក្រនោះអត់កំបាំងនៅកន្លែងហ្នឹងឯងព្រះអង្គឲ្យឃើញជាក់ច្បាស់ណាពីព្រះយើងឃើញស្អីខ្លះពីព្រះអង្គយើងឃើញព្រះអង្គជាអ្នកណារបៀបព្រះអង្គធ្វើយ៉ាងម៉េចហើយពាហិយព្រះអង្គដូចគ្នាដែរពាហិយរបស់ព្រះអង្គយ៉ាងម៉េចដែរហើយការអនុវត្តពហិយរបស់ព្រះអង្គយ៉ាងម៉េចដែរយើងយកមករស់នៅធ្វើតាមនឹងទៀតចូលដល់ការអនុវត្តហើយហើយអាចកំបាំងឲ្យឃើញពីសត្រូវរបស់ព្រះបន្ទូលសត្រូវរបស់ពីស្អីសង្គ្រោះសត្រូវរបស់ព្រះអង្គពួកនឹងជាអ្នកណាសកៃសកាពួកនឹងយ៉ាងម៉េចដែរបើទៅឃើញហើយចង់អ្នកនឹងកាន់កាពីមិនកាន់កាពីក៏ដោយបងប្អូនអ្នកនឹងជាសាសនាក៏ដោយដូចពួកនេះគឺពួកសាសនាឯងពួកនឹងជាអ្នកណាឲ្យពួកនឹងធ្វើខ្លះជារឿងមួយយើងឃើញបាទយើងឃើញពីព្រះពីព្រះអង្គពីសត្រូវរបស់ព្រះអង្គ
និយាយពីព្រះអង្គវិញយើងឃើញព្រះអង្គអំណាចណាស់បងប្អូនព្រះអង្គអំណាចព្រះអង្គចាមកព្រះអង្គទាយមកព្រះអង្គដាក់ទឹះមកតាំងពីរាប់ពាន់រយរាប់រយពាន់ឆ្នាំមុនជំនាន់លោកសាវកប៉ូលមុនជំនាន់យើងព្រះអង្គថាមិនគឺអញ្ចឹងហើយដើម្បីសង្គ្រោះព្រលឹងមនុស្សហើយដើម្បីថែរក្សាមនុស្សមានបាបដូចយើងហ៎ហើយមួយទៀតយើងឃើញអាកម្មមួយទៀតយើងឃើញព្រះអង្គមានសេចក្តីស្រឡាញ់សម្បើមណាស់បងប្អូនព្រះអង្គយើងគិតមើលបងប្អូនហើយពួកលក្ខណៈយើងគ្រប់រូបមានប្រយោជន៍មានតម្លៃស្អីទៅបានព្រះអង្គមកវិវរមកស្រឡាញ់មកបូជាអញ្ចឹងជាអាកម្មមួយជារឿងមួយធ្វើឲ្យយើងត្រូវធ្វើអីបន្តិចទៅចូលដល់ចម្ពោះ4តែយើងយកអនុវត្តណោះយ៉ាងម៉េចទៅមានលើកសេរីរុងរឿងតំកើងសេរីរុងរឿងថ្វាយទៅព្រះអង្គយ៉ាងឃើញព្រះបន្ទូលទ្រង់ព្រះបន្ទូលទ្រង់ជាតំណាងអង្គទ្រង់មានអំណាចហើយមានសេចក្តីស្រឡាញ់ស្រណោះដល់យើងជាមនុស្សបាត់បង់ហើយមកបញ្ចុកចំណៃយើងរាល់ពេលរាល់វេលាណោះព្រះបន្ទូលទ្រង់ហើយពហិព្រះអង្គក៏ដូចគ្នាផងដែរបងប្អូនពហិព្រះអង្គព្រះអង្គគឺដូចគ្នាមានអំណាចហើយមានសេចក្តីស្រឡាញ់ថែរក្សាព្រលឹងមនុស្សបាត់បង់ហើយផ្សាយដំណឹងល្អឃើញទេបងប្អូនឃើញកលាឃើញរបៀបឯងពហិព្រះអង្គណាពហិព្រះអង្គអ្នកបម្រើព្រះអង្គអ្នក leader ព្រះបន្ទូលព្រះអង្គហើយព្រះអង្គមានតម្រុយសន្តានដូចគ្នាអង្សាខុសគ្នាប៉ុន្តែនិស័យដូចគ្នាផ្ទុយទៅវិញចុងក្រោយបំផុតយើងឃើញបងប្អូនហើយសត្រូវរបស់ព្រះគឺវាធ្វើបច្ច្រាសមកទាំងអស់វាធ្វើស្អីដែលវាធ្វើបានដើម្បីយាយីយាយីព្រះផ្ទាល់យាយីកូនចៅព្រះអង្គយាយីកិច្ចការព្រះអង្គនេះហើយដែលខ្ញុំចែកចាយមេរៀននេះជូនបងប្អូនជាគម្រោងឲ្យបងប្អូនយល់បន្តិចទៀតខ្ញុំនឹងអធិប្បាយពីរឿងប៉ុន្តែត្រង់ថាជូនបងប្អូនយើងឲ្យដឹងឲ្យដូច្នេះយល់ថ្មីបងប្អូនយើងយល់ទៅយើងចេះថ្ងៃនឹងពេលណាយើងរៀនថ្វាយសេរីទៅព្រះអង្គក្នុងជីវិតយើងរស់នៅបានក្នុងព្រលឹងយើងប៉ុន្តែមិនមែនគាត់នៅប្របោមាត់ថាតែមាត់ទេប៉ុន្តែបងប្អូនឲ្យសាច់ឈាមយើងបម្រើព្រះនិយាយយើងបម្រើព្រះសាច់ឈាមជីវិតយើងតម្រើយបម្រើព្រះតាណាទៅឧទុតំណាងនៅឆើតតំណាងនៅពហិយបម្រើបម្រើព្រះគឺយកអាសាកូនព្រះអង្គហើយបើសិនជាលើកសេរីល្អទៅព្រះអង្គបម្រើព្រះអង្គបម្រើកូនព្រះអង្គហើយកូនឈាមព្រះអង្គកូនឈាមព្រះអង្គត្រូវការបងប្អូនត្រូវការខាងពលឹងវិញ្ញាណចិត្តអារម្មណ៍ហើយសាច់ឈាមផងដែរថែវិការលុយកាក់តាមសង្កើទាំងអស់ហ្នឹងដែលមនុស្សយើងកំពុងតែត្រូវការហើយខ្លាចជាកូនព្រះអង្គព្រះអង្គថែរក្សាព្រះអង្គតាមអ្នកណាតាមពហិព្រះអង្គតាមអ្នកបម្រើព្រះអង្គតាមយើងនោះឯងបាទបើយើងលើកតម្កើងព្រះអង្គពិតនោះគឺយើងទៅនឹងប្រកាសព្រះនាមព្រះអង្គប្រកាសដំណឹងល្អសង្គ្រោះឲ្យមនុស្សបានចូលថ្វាយបង្គំព្រះអង្គឲ្យមនុស្សបានទទួលសង្គ្រោះចុងក្រោយបំផុតកខកខងគឺយើងយល់ច្បាស់ណាស់មនុស្សអាក្រក់ដោយលោកសាវកប៉ូលហើយក្រុមជំនុំយើងរត់ចេញឆ្ងាយពីឲ្យឆ្ងាយគេឆ្ងាយបងប្អូនចំណុចទី5យើងទៅផ្សាយបន្តបង្រៀនបន្តយើងបង្រៀនទៅបងប្អូនបង្រៀនគ្នាទៅរំលឹកគ្នាទៅដោះខាត់គ្នាទៅតែយើងរៀនបានបើយើងរៀនបាន10យើងទៅចែក10ទៅបើយើងបាន5ទៅបើយើងរៀនបាន2យើងចែកគ្នា2ទៅបាទចែកគ្នាទៅវិញទៅមកចែកគ្នាទៅវិញទៅមកកុំឲ្យថាខ្ញុំមានតែប៉ុណ្ណេះទេនិយាយអញ្ចឹងយើងមើលងាយព្រមទូលបើងាយព្រមញោមអត់សោះតែឲ្យយើងមួយហ្នឹងព្រះអង្គឲ្យយើងមួយគឺព្រះអង្គមានកម្រោងការព្រះអង្គឲ្យយើងមួយបាទព្រះអង្គដឹងថាឲ្យយើង10វាកំពុងអស់បងឲ្យយើងមួយបងឲ្យយើងមួយនឹងយកទៅអនុវត្តក្នុងជីវិតឲ្យទៅចែកគ្នាហើយបើយើងថាខ្ញុំមានតែមួយទេតិចជាងគេណាស់ឈ្នះគេទេអានឹងយកឈ្នះយកចាញ់ហើយបាទខ្ញុំសុំដកអាពាក្យខ្ញុំមានតែប៉ុណ្្នឹងឯងបាទយកទៅយកប្រឡងប្រជែងគ្នាណា
โดยเนื้อกัมปีกันโตลูกเสบโพธิ์ทำอ้อยเมาปลองปะเจงปะนังก็เนี่ยอันเนี้ยเมียนชราอ้อยเนี่ยอันเนี้ยอัดมันขมาบะมกกุมเทิงจังกุมเทิงจังมันกุมเทิงจังกระทั่งเกมีบอกโบว์เขียนเมียนตะมวยเกมีนอดดับปองเหมือนเมนอ้อยยืงโยตะปังเรียนเธอโดยจังเธอเธอจะวายเธอเถ้าไก่เธอน้ำมันมันไตรสะมันเมนจังเต้จังมันทำมันเนี่ยมันเนี่ยปรังอ่ะจังอ่ะประดาวประเรียนทุ่ยแจ้นึงปองมันสภาเต้เต้ให้เนี่ยต้องออกเนี่ยบางคนต้องออกนึงแล้วก็สามทุนเยอะไงกาโยตะปังเรียนดอกคันคือรำลึกเนี่ยไปปริยมีอ่ะนอกิแจ้ดูเยอะไงอีกใจจริงยืมมาปันแต่ในโครงการได้ยืมรำลึกโดยใส่กรอบอ่ำนอให้สลันที่นี่ตะวันตะเมาเนาะใจที่นี่ตัวเตรียมจำในตะวันนั้นจิการหล่อจะรักรึกเปียปีกร้อยเหมือนเมนตะอวดอ้างปนังเนี่ยตะคือตัวใจที่นี่รำลึกปียืมเนี่ยคลาเมียนสลอกะรีเนี่ยคลาเมียนตะเครื่องเนี่ยคลาเมียนปะฮอกเนี่ยคลาเมียนไตรอังยังดะโจคนี้มันเมนท่าโอ้ขยมกับไปกับปอกขยมเป็นปัญเตมันกรอนะมันกับสัตนะอวดติดเส้นไอ้เลือกเกย์ที่ผสมสัตว์ไปอวดปีเรื่องกับสัตว์ไอ้บานเล็กมวยเป็นไม่เธอยังเตยังเตใจคนี้ยำจมเนี่ยแต่ตัวบริโภคหกใบจมูกคนี้บริโภคจมูกคนี้เตสระสบจมูกคนี้เตเวลโอ้จีจีเริ่มตู้เลยคนี้ហើយចង់បំផុតគឺយើងទៅផ្សាយដំណឹងល្អដំណឹងល្អទៅឲ្យអ្នកដែលមិនតន់ជឿយើងរឹកឃើញហើយអ្នកណាដែលមិនជឿហើយបច្រាស់ហើយចម្រៃហើយក្រក់ឲ្យយើងសវៈបុលទៅមិនរត់ចេញបាទត្រឡប់មកមេរៀនយើងបាទអំពីកិច្ចការចម្ពោះ17ខ10ទៅខ12ដែលខ្ញុំអានមិនហ្នឹងបាទបងប្អូនយើងឃើញណាលោកសវៈបុលក៏ចូលទៅក៏ផ្សាយដំណឹងល្អហើយគាត់ប្រើព្រះបន្ទូលសញ្ញាចាស់ដើម្បីឲ្យពួកអ្នកដែលស្ដាប់ពួកអ្នកដែលព្រះអង្គក៏ហៅពួកអ្នកដែលស្រឡាញ់ព្រះបន្ទូលទោះបីគេមិនទាន់មានព្រះបន្ទូលសញ្ញាថ្មីក៏ដោយគេមានសញ្ញាចាស់របស់ដែលគេមានបន្តិចបន្តួចនោះខ្ញុំនិយាយអញ្ចឹងដល់មានបន្តិចបន្តួចគេឲ្យតម្លៃមិនមែនថាខ្ញុំអត់មានអីទេខ្ញុំមានសញ្ញាចាស់ហេអញ្ចឹងរបៀបពួកអ្នកដូចថាខ្មាស់បាក់មុខអត់ទេគេសញ្ញាចាស់នឹងហើយគេយកទៅប្រងព្រៀបរៀបចំទទួលព្រះបន្ទូលសញ្ញាចាស់ដែលលោកសាវកពលយកទៅនឹងហើយគេពិចារណាមើលកម្ពីសញ្ញាចាស់ដែលលោកសាវកពលទៅផ្សាយនឹងរៀងរាល់ថ្ងៃឲ្យបានដឹងជាសេចក្តីទាំងនោះថាត្រូវឬមិនត្រូវគាត់យកទៅនោះលទ្ធផលខ12គេបានជឿឥឡូវយើងបន្តទៅទៀតខយោងព្រះអង្គបើកសម្ដែងថាលោកសាវកពលគាត់និយាយស្អីបាទគឺនៅខ1ឬខ4ហ្នឹងបាទមិញយើងខ9ខ10 11 12ណាបាទឥឡូវយើងបកទៅខ1ទៅខ4ដែលគាត់ដើរតាមគ្រប់ស្រុកគ្រប់ភូមិហ្នឹងទៅទីក្រុងទេសាឡូនីកហ្នឹងទៅសាលាប្រជុំដូចគ្នាដែរដូចនៅទីក្រុងបារីដែរចូលទៅសាសជូដាហ្នឹងមុនលោកសាវកពលក៏ចូលទៅតាមទំនៀមទម្លាប់របស់គាត់គាត់ជាសាស្ត្រាចារ្យគាត់ជាបណ្ឌិតគាត់ជារ៉ាបាយគាត់ជាគ្រូកង្វាលគ្រូអធិប្បាយនៅចំណោមពួកសាសជូដាគាត់សញ្ញាបត្រធំណាស់បាទគាត់ចូលទៅតាមទំនៀមទម្លាប់ហើយបានជជែកបញ្យលពួកនឹងត្រូវការជជែកបញ្យលបន្តិចបាទពួកអ្នកបារាគេប្រងព្រឹត្តរៀបទទួលពួកនេះគ្នាដូចជាវាមិនសូវវាស្ពឹកស្ពន់បន្តិចប៉ុន្តែមិនអាក្រក់ទេមិនដូចពួកអ្នកប្រចាំទេប៉ុន្តែពួកនេះត្រូវបញ្យលយូរបន្តិចអ្នកបារីមិនបញ្យលយូរទេគាត់មកអានព្រះបន្ទូលគេយកទៅមើលខ្លួនគេដល់ពួកនេះទៅជជែកហើយបញ្យលប្រច្រើនបន្តិចប៉ុន្តែចេញពីបទកម្ពីដូចគ្នាដែរអស់រយៈពេល3ថ្ងៃជប់សម្រាប់បាននេះថានៅថ្ងៃស័កបាទហើយសៅនឹងគាត់មក3ដងបើកសម្ដែងយ៉ាងច្បាស់ថាព្រះមេស៊ីអូព្រះម៉ាឈៀអូព្រះគ្រីស្ទណារឿងថ្មីហ្នឹងពួកនោះមិនដែលឮទេត្រូវតែទទួលរងទុក្ខវេទនាដល់ស្លាប់ទៀតនោះប៉ុន្តែរស់ឡើងវិញទេទ្រង់មានបញ្ជូនរស់ពីស្លាប់ឡើងវិញទី1ស្លាប់វេទនាទី2រស់ឡើងវិញហើយមានសេរីរុងរឿងគាត់ក៏និយាយថាព្រះយេស៊ូវថាយេស៊ូវមិនព្រះទេខ្មែរថាដល់ព្រះគាត់និយាយថាបុគ្គលយេស៊ូវនេះឯងដែលខ្ញុំប្រកាសប្រាប់អ្នករាល់គ្នានោះទ្រង់ជាព្រះគ្រីស្ទ
ទ្រង់ជាព្រះគ្រីស្ទហើយពួកគេនឹងក៏យល់ព្រមហើយបានចូលជឿតាមលោកសាវកពលបានខ្លះជាគ្រីស្ទគ្រីស្ទៀនហ្នឹងបានសន្តិសន្ធប់មានសាក្រិកផងមានស្ត្រីផងឬនឹងចឹងឥឡូវថ្ងៃនេះខ្ញុំនឹងបកប្រែសម្ដែងពីពាក្យពេចន៍ដែលលោកសាវកពលយកពីសញ្ញាចាស់ទៅបញ្យល់ថាព្រះគ្រីស្ទត្រូវរងទុក្ខរងទុក្ខហើយស្លាប់ហ្នឹងឯណាកំពីអេសាយចំពុក52ខ11 12 10សំទោសខ13 14 15រហូតដល់ខ12ខទៀតនឹងចំពុក53ថ្ងៃនេះយើងទៅមកត្រួសសិនយើងត្រូវការរៀនសូត្រកន្លែងហ្នឹងសឹងតែថា2 3 4 5 6ខែមួយឆ្នាំ6ឆ្នាំ60ឆ្នាំមិនអស់បងប្អូន600ឆ្នាំអានមិនរៀនមិនអស់ផងប៉ុន្តែតាមសមត្ថភាពខ្ញុំអានសិនហើយយើងនឹងធ្វើប្រយោជន៍បន្តិចបន្តួចហើយយើងនឹងទៅធ្វើបន Communion បាទពេលវេលាមកដល់ហើយលោកអេសាយបានការទុកនៅពេលដែលគាត់បានព្រះអង្គបានហៅក៏ហៅគាត់ធ្វើជាហោរាឲ្យព្រះអង្គបានសម្ដែងរឿងនេះរឿង700ឆ្នាំមុនព្រះយេស៊ូវគ្រីស្ទប៉ុន្តែមានហោរាជាច្រើនទៀតរាប់ពាន់ឆ្នាំតាំងពីហោរាលោកម៉ូសេតាំងពីជំនាន់ព្រះមកជួបលោកអាដាមនិងអេវ៉ាតាំងកំណើតផែនដី4,500ឆ្នាំមុនព្រះយេស៊ូវមុនយើងគឺច្រើនណាស់ប៉ុន្តែយើងយល់មិនអស់ទេប៉ុន្តែយើងលើកថាលោកអេសាយមួយបានហើយហ្នឹងតាមសុំផ្ទៀងព្រលឹងត្រជាស្ដាប់សុំព្រះអង្គជួយយើងមើលអ្នកបម្រើរបស់អញព្រះអង្គនិយាយហ៎បាទព្រះអង្គមានព្រះបន្ទូលព្រះអង្គនិយាយចែងមកពីព្រះអង្គថាអ្នកបម្រើរបស់អញអ្នកបម្រើហ្នឹងគឺអ្នកណាគឺម៉ាសាយាម៉ាក់ឈៀទូប្រាក្រីព្រះគ្រីស្ទព្រះយេស៊ូវហ្នឹងជាព្រះគ្រីស្ទហ្នឹងបាទព្រះគ្រីស្ទជាងារព្រះយេស៊ូវឈ្មោះអ្នកបម្រើជាងារម៉ាសាយាជាងារឈ្មោះព្រះអង្គអេម៉ានុអែលយ៉ាឈួរអេម៉ានុអែលយ៉ាឈួរហើយគ្រីស្ទហ្នឹងគឺងារព្រះអង្គបានប្រកាសអ្នកបម្រើឬមួយក៏អ្នកដែលព្រះអង្គចាក់ប្រេងតែងតាំងឬមួយក៏អ្នកដែលព្រះអភិសេកអ្នកបម្រើរបស់អញនឹងប្រព្រឹត្តដោយប្រយ័ត្នប្រយែងទ្រង់នឹងបានតម្កើងឡើងគេនឹងលើកទ្រង់ឡើងឲ្យគង់គេអមមានគេទេកន្លែងនឹងខ្មែរថាគេក៏ហើយខ្ញុំសូមជម្រាបជូនបងប្អូនបាទមិនមានគេទេព្រះទេនឹងលើកតម្កើងទ្រង់គង់នៅលើទីខ្ពស់ណាស់គេណាទៅលើកព្រះយេស៊ូវដាក់នៅលើបល្ល័ង្កខ្ពស់មានគេណាធ្វើបានទេទេវតាធ្វើបានផងនេះគឺជាព្រះបាទខ្មែរបកប្រែខុសប៉ុន្តែមិនធ្វើទេមិនធ្វើទេមិនធ្វើសោះឡើយមិនអីទេបាទមានមនុស្សជាច្រើនប្រមាណបានមានមនុស្សច្រើនប៉ុណ្ណាបានត្រូវស្រឡាំងកាំងដោយឃើញទ្រង់តាមមនុស្សទាំងអស់គេឃើញព្រះអង្គឃើញមុខព្រះអង្គឃើញរូបរាងព្រះអង្គគេឃើញគេស្រឡាំងកាំងគេវាឆ្ងល់មិនអញ្ចឹងមកពួកនឹងគេសង្ឃឹមគេសង្ឃឹមហើយគេសញ្ជឹងហើយគេចង់បានព្រះគ្រីស្ទមកខ្ញង់បាទមកខ្ញង់ស្វែលចេញមកគេថាណូបណាបាទណូបខាងលោកីប៉ុន្តែព្រះចេញមកគេស្រឡាំងកាំងក្បិតប្រភៈទ្រង់ព្រោះមុខព្រះអង្គត្រូវខូចទៅខុសជាងមនុស្សធម្មតាទៅទៀតបានន័យថាព្រះអង្គមិនស្អាតមិនមែនជាបុគ្គលរូបរាងស្អាតទេមុខស្អាតទេមុខក៏មិនស្អាតរូបរាងក៏មិនស្អាតរាងកាយក៏មិនស្អាតរបស់មនុស្សជាតិទាំងភួងផងទាំងភោងទាំងពួកផងបាទទាំងអស់ផងបានន័យថាព្រះអង្គមិនមែនជាបុគ្គលដែលយើងមើលទៅឃើញស្រស់សង្ហាអត់សោះអត់សោះនេះព្រះគ្រីស្ទណាបងប្អូននេះព្រះគ្រីស្ទណាព្រះជាបន្ទ្រាព្រះនោះទ្រង់នឹងប៉ុន្តែផ្ទុយទៅវិញខ15ទ្រង់ទៅបីជាអញ្ចឹងមែនក៏ទៅបីជាស្រឡាំងកាំងទៅបីជាស្អប់ខ្ពើមហើយទៅបីជាគេអញើតគេចង់ល្អើចង់មិនស្រួលចិត្តយ៉ាងណាក៏ដោយគេមិនស្រឡាញ់ព្រះអង្គយ៉ាងណាក៏ដោយគេមិនគោរពឲ្យតម្លៃទ្រង់នៅតែមានអំណាចសង្គ្រោះប្រោសង្គ្រោះណាប្រោសប្រោសមកមកថាស
សង្គ្រោះសង្គ្រោះប្រមាណលើសះជាច្រើនកន្លែងនឹងមួយមិនមែនតែសះជួដែរលើសះជាច្រើនច្រើនណាស់រហូតមកដល់យើងនោះសះកម្មសះពូជកម្មពូជជានោះជាណាស់បានកម្មមួយកម្មសះជាច្រើនរហូតដល់ពួកពូជកម្មពូជជាច្រើនណាស់ហើយពួកមហាក្សត្រអ្នកធំអ្នកលោយអ្នកស្អាតអ្នករុងរឿងអ្នកមានពួកស្ដេចពួកអ្នកខ្ពង់ខ្ពស់នឹងបាត់មាត់បាត់មាត់បាត់មាត់ភ្លាមប្រជិតសំយាយឈប់ប្រងប្រាជ្ញឈប់វិញឆ្ងាយឈប់បាត់មាត់បាត់ភ្លាមបាត់មាត់ណីណានៅចំពោះទ្រង់បានមកជួបព្រះអង្គស្គាល់ព្រះអង្គឃើញព្រះអង្គយល់ថាព្រះអង្គជាអ្នកណាទោះបីជាព្រះអង្គអាក្រក់ពញិសញុះយ៉ាងណាក៏ដោយឥឡូវដឹងភ្លាមឃើញព្រះអង្គប្រោះមនុស្សបិទមាត់ភ្លាមត្បិតគេនឹងឃើញការដែលឥតមានអ្នកណាប្រាប់ដល់គេឡើយហើយសេចក្តីដែលគេមិនបានលឺថ្លែងប្រាប់មកសោះនោះគេនឹងបានយល់ច្បាស់វិញបានន័យថាមិនសមសោះណាអស់ចាមែនទេលោកអេសាយក៏សួរថាទៅបងបំចាយតើមានអ្នកណាបានជឿសេចក្តីបង្រៀនដំណឹងស្អីបង្រៀនដំណឹងល្អស្អីបង្រៀនដែលយើងតែព្រះអង្គឲ្យទូបង្គំហើយទូបង្គំទៅផ្សាយហ្នឹងដែលយើងទៅបង្រៀនទៅប្រាប់អ្នកណាដែលយល់អ្នកណាធ្វើបានទី1ទី2ហើយពាក្យខ្មែរថាព្រះពហុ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 ក៏មិនតើហើយព្រះហស្តដៃអំណាចប្រជេស្តានៃព្រះហើយប្រជេស្តានៃព្រះអង្គនឹងបានទៅសង្គ្រោះដល់អ្នកណាទៅប្រាប់អ្នកណាទៅចាប់ឈោងដល់អ្នកណាអ្នកណាទៅជឿអ្នកណាទៅយល់អ្នកណាទៅដឹងព្រះអង្គហើយមើលទៅដូចមិនស្រួលទេមេរៀនហ្នឹងព្រះអង្គចេញទៅដូចមិនសង្ហាដូចជាតួកុនដូចជាអ្នកម៉ូដែលមិនមែនដូចស្អឿនសធនមិនទៅសង្ហាផនណាគេជឿយើងព្រះឆ្លើយមកថាខពីចុះមកត្បិតទ្រង់បានចម្រើនធំឡើងនៅចំពោះព្រះអង្គបងថាកូនអញនឹងអ្នកបម្រើអញនឹងព្រះគ្រីស្ទនឹងបានធំធប់ធំដូចមនុស្សធម្មតាអញ្ចឹងចំពោះមកអញដូចជាលំពង់ទន់ខ្ចីបានន័យថាកើតមកជាមនុស្សជាទារកទារកតូចណាស់ទារកតូចអើយហើយដូចជាឫសដែលប្រឡូកចេញពីដីហួតហែងហើយដោះមកមិនសំណំដោះមិនសំណំរស់ទៅវេទនាហួសតាំងពីញាស់មកកើតមកគេដេញសន្លប់គេដេញធ្វើបាបគេដេញរោរឿងហើយឥតមានទ្រង់ទ្រីល្អអស់អត់ស្អាតទៀតខ្ញុំធូរចិត្តបន្តិចអរគុណព្រះអង្គព្រោះមើលគេជុំវិញគេស្អាតស្អាតមើលខ្លួនឯងអាយ៉ាដូចមិនស្រួលប៉ុន្តែមើលកម្ពីអេសាយទៅដូចធូរចិត្តបន្តិចមានគ្នាជាមួយព្រះយេស៊ូវក៏ក្តៅគេសារសហសង្ហាផនហ្នឹងសម្ដេចទៅសង្សរុនសឿនសធនសារពួតអ្នកតួកុនមិនឈ្នះគេប៉ុន្តែទ្រង់មានទ្រង់ទេល្អហើយសន្តានរុងរឿងទេហើយកាលយើងបានមើលទ្រង់នោះក៏គ្មានភាពលំអណាដែលឲ្យយើងរីករាយសប្បាយក្នុងចិត្តយើងមើលទៅស្អីស្អាតអ្នកណាស្អាតរបស់ស្អាតការស្អាតសំណង់ស្អាតព្រៃភ្នំក្រំថ្មស្អាតរុក្ខជាតិស្អាតសួនស្អាតយើងសប្បាយចិត្តមើលព្រះអង្គឲ្យធ្វើឲ្យយើងរឿងមិនសូវស្រួលចិត្តដូចជារឿងដូចជាអ៊ីលអ៊ីលអ៊ូលអស់មិនទេក្នុងចិត្តនោះដែលឲ្យយើងរីករាយចិត្តដែរមិនគ្មានសោះមិនត្រឹមតែព្រះអង្គអាក្រក់ទ្រង់គេមើងងាយតែក្រក់គេមើងងាយណាតែអ្នកខ្លះមិនអាក្រក់ផងគេមើងងាយដែរតែមិនទៅចឹង
ក្នុងរឿងផ្សេងទៀតហើយត្រូវមនុស្សបោះបង់ចោលគេមើលងាយគេបោះបង់ចោលមិនបោះបង់ចោលទេណាចោលអ្នកលួចគេនេះចោលបោះបង់ចោលទ្រង់ជាមនុស្សទូតុកមកកន្លែងមួយម៉ាត់ហ្នឹងបងប្អូនយើងកាក់កាយលោឡាចោកចាហ៎ប្រយ័ត្នមែនតើព្រះយេស៊ូវគ្រីស្ទមិនដែលឃើញព្រះអង្គចោកចាកាក់កាយមិនដែលអត់ដែលប៉ុន្តែនៅពេលគេបង្ហាញពីលក្ខណៈចរិតព្រះអង្គគឺព្រះអង្គអ្នកមនុស្សទូតុកមិនសត្វអ្នកទូតុកម្យ៉ាងពាក្យខ្មែរអ្នកទូតុកម្យ៉ាងអ្នកនឹងអ្នកនឹងពុតទូតុកមកពីកៅកាហាយហើយពុតឲ្យគេសន្លោះឲ្យគេតែនឹងគាត់ព្រះទូតុកគឺមនុស្សព្រួយអំពីរឿងសំខាន់សំខាន់ចង់បកប្រែមិនចឹងអ្នកខ្លះទូតុកអត់ប្រយោជន៍ទេនេះមិនមែនទេទ្រង់ជាបុគ្គលមានរូបដែលគិតគូរព្រួយពីរឿងសំខាន់សំខាន់រឿងអីសំខាន់ទី1សេរីក្នុងរបស់ព្រះទី2ទី2ព្រលឹងផងគឺអាក្អាយលោឡាចចោកចចាចចេកចចាចនេះកើតបាទចាំមិនថាព្រះយេស៊ូវផងអធិដ្ឋានក៏ដោយនិយាយក៏ដោយបរិៀបដែរផងអត់វិញឆ្ងាយចចេកចចាចចោកចចាផងទៅភ្លឹបភ្លឹបចំចំណុចចូលរួចចេញព្រៀមព្រៀមតាមកន្លែងទៀតអស់ចាមែនតើហើយក៏ធ្លាក់ស្គាល់សេចក្តីឈឺចាប់ធ្លាប់សំតប់ហើយក៏ធ្លាប់ស្គាល់សេចក្តីឈឺចាប់វិញត្រង់ទៅគេមើងងាយណាមិនគេមើងងាយម្ដងហើយមើងងាយទៀតមើងងាយច្រើនម្ល៉េះមើងងាយច្រើនណាត្រង់ទៅគេមើងងាយគាត់មកឃ្លៀង2ដងខ3មើងងាយឡើង2ដងដូចជាអ្នកដែលមានមនុស្សដូចជាអ្នកណាដែលមនុស្សគេចមុខចេញបានន័យថាគេមើលងាយគេខ្ពើមគេគេចមុខចេញគេអចង់មើលទេបាទហើយពួកមនុស្សអញ្ចឹងប៉ុន្តែយើងវិញមិនទៅហូយើងទាំងអស់គ្នាក៏មិនរាប់អានព្រំសោះដូចគ្នាដែរយើងអញ្ចឹងមិនត្រង់បានទ្រាំទ្ររងអស់ទាំងសក្តិជីចាក់របស់យើងអរមើលច្បាស់មែនតើបងប្អូនហើយបានទទួលផ្ទុកអស់ទាំងសេចក្តីទុក្ខព្រួយរបស់យើងពិតប៉ុន្តែយើងរាល់គ្នាយើងមិនទៅអរគុណអូអរគុណបងហើយណាប៉ុន្តែយើងរាល់គ្នារាប់ទុក្ខរាប់ទ្រង់ទុក្ខជាអ្នកមានទោសវិញណាបងមកទទួលទោសជំនួសយើងសម្រាប់យើងទៅមើងងាយព្រះអង្គវិញអានេះល្មើលគុណបណ្ដោយគឺជាអ្នកដែលយើងមើងងាយព្រះអង្គយើងចោលព្រះអង្គយើងសម្លាប់ព្រះអង្គយើងហ៊ុនគ្នាជាមួយអាមនុស្សសម្លាប់ព្រះអង្គយើងមនុស្សមានបាបទៅប៉ុន្តែរឿងទាំងអស់នឹងអាចកំបាំងគឺជាព្រះទេគឺជាព្រះបវរបិតាទេដែលជាអ្នកដាក់ទណ្ឌកម្មឲ្យសម្លាប់ទ្រង់វាយទ្រង់ទណ្ឌកម្មជាអ្នកដែលឲ្យទ្រង់រងទុក្ខវេទនាព្រះទេព្រះអង្គឲ្យធ្វើអញ្ចឹងហើយនឹងអាចកំបាំងសម្បាណាបងប្អូនខ5ខ6តែត្រង់ត្រូវរបួសបាននេះត្រង់ហូរឈាមមានឈាមនោះឯងបងប្អូនដែលហូរមកលុះបាបហ្នឹងណាដែលចេញពីរបួសព្រះអង្គគាត់ចង់តែច្រៀងបាត់ឯងខ្ញុំជួយក្នុងចិត្តមានឈាមប៉ណ្ណឹងឯងខ្ញុំអត់ដឹងពាក្យចេះអត់ចាំពាក្យនោះដោយព្រោះអំពើបាបអំពើរំលងរបស់យើងក៏ត្រូវវាយដំជ្រំធាក់វាយដំចំធាក់ដាក់ទណ្ឌកម្មខ្មែរថាវាយជាប់ដោយព្រោះអំពើទុច្ចរិតរបស់យើងទេចម្រៀងមានឈាមពិសេសដែលហូរមកដែលលោះបាបអ្នកដែលលោះបាបចូលទៅលូនក្រាបនឹងបានសង្គ្រោះបងបានឲ្យស្អាតមកមកនេះឯងបងប្អូនឯជាការវាយផ្ចាល់វាយផ្ចាល់ដែលនាំឲ្យយើងវាយផ្ចាល់ធ្វើបាបសម្លាប់ដាក់ទណ្ឌកម្មឲ្យយើង
บ้านเจียเมตรีเพียบแต่ตัวเมตรีเพียบให้บ้านพระอำเภอบาดยังทะเลทะเลตรงพระยังเมียนเมตรีตรงเมียนแต่ตัวรงตกปันใจเชียมตรงผูกใกล้เอาเยอะมันเจียตรงเชียมตรงอ๋อเจสราเชียมเชียมนึกบอกอะไรภาษาไอ้สไอ้สกดโบจีจีบมันเชียมตำเนาะตะคอมคอมใจปีใส่มันได้คือจังในยามปูชาฟองโบจีจีบถ้ายังรอคเนี้ยกับบานเจียบานพระเอาเจียเอาสาสบายโดยสาพระองค์พระรงตกเพียงแม้โดยสาสนามรมปวดโดยสาพระองค์รงตกดอสลับจนเยอะกับพระมวยเยิงต้องออกเนียบมานเยิงต้องออกเนียบมานตัวเจงเยิงเนี่ยตัวเจงเนี่ยเมื่อเงยเปรียะเยิงดูจะโกนเชียมได้อันกรุบเนี่ยเคลียร์จังนะเยิงต้องออกเนียบมานตัวเจงดูจะเชียมได้เวงเวงกราวมาเชียมเวงกราวยังเวงกราวเวงบังเวงจันรกคือยังต้องออกเนี่ยบานใบเจนแต่ตามเรายังเรียงเรียงชวนต้องออกเนี่ยหายเจนปีเพลปองเพลกราวปองหายเจนปีปองตัวหายตรงหายเปรียบานดักโตดักโตตำเละอำเภอตัวจระบอกเยอะนะตัวบอกเยอะต้องออกเนี่ยเตาเลอปริจบตราตรงไปตรงเตาเกสังกัดสังกันตรงเตาเกสังกัดสังกันให้ทูตุกบกมันเองได้ตรงมันมานหาหมดไปเอาตรงมามัดซะต่อว่าได้โดยเจ้าโกนเจียมได้เกดักโยตือประไลสำหรับอากอโดยเจ้าโกนเจียมได้ตือได้โก้ปัดเจงพี่มามัดในจำพวกปุ่นเนี่ยได้กำปองไตกัดโรมเจียมหรือมวยกับกำปองไตเนี่ยร้องสำหรับเจียมอันเยอะมากนักเงียมสุภีบยึงกัดโรมเจียมพ้องอากอเจียมพ้องอยู่ตะดัดอยู่ตะอังตะตัวเตียนบอระพกพ้องคนเจียมอันเยอะมากสังเชิงยึงมาเนี่ยเกมตอนอยู่ตะอากอพ้องยังสไลด์ด้วยกิโยตอากออย่างมาคนเชียมกิโยตอากออันนี้มาตรงก็มันบานเฮิบเปรอะตรงมันมันเฮิบมอดมามัดซอกอย่างนู้ได้กับใบตรงเตาดอกเจงปีอำนาจกาเปียอมีนากาเปียป้องอมีนอวกาอดมีนเมทีวีอดมีนเนี่ยกรมตำรวจกรมเนี่ยสัจจรัตกรมเนี่ยยุทธโธอดมีนอะไรมากาพี่หายปีสกัดยุทธโธอดยุทธโธไอจะนอนตรงนั้นอดมีนตายมีนอะไรรำพึงเกิดเคยทาตรงบานเต้านาถกิดทาเปรียเมสีเปรมักเชียเปรียคือเต้าเกกัดเจงปีทานระบอมนุรุนุปานิทานนาถกิดทาโลกเสวะพบกับเพียงนาผู้สาชุดาผู้ยืมันแต่ถ้าสาเราได้สายยืนนาถกิดทาเปรียเมสีระบอยืนเต้าสลับบ้างกัดเจงปีทานระบอมนุรุปานิทาใจทานอสรังกวดมรณะเพียบสลับสลับอย่างอันน้อยอทอมสลับอย่างไทยเฮาอย่างที่เมืองเงี้ยน่าจะเกิดยังได้เตร่กีไว้ดำจำแทะได้ปลัวใส่ปลัวอำเภอรุมลงอำเภอบาปหลวงตรงมันเมนเต้คือปีปลัวได้ซาอำเภอรุมลงมาประบอจุนเจียดระบอกอ่องตรงไว้คือจุนเจียดอิสราเอลนั่งต่อให้เยอะนั่นไม่รอดเลยเยอะนั่นไปเข้าใส่เวียนให้ปัญไตยังเคยนั่นนะกับนักคอตบงจับดำตบงหมัดจังนั่นแต่อังตุบยังนากระดอยคือ
នៅខ15ជំពូកមុនជំពូក52ព្រះអង្គបានសង្គ្រោះលើសាសជាច្រើនមិនត្រឹមតែសាសស្ដាលទេសាសជាច្រើនត្រឡប់មកយើងវិញហើយក្នុងការដែលទ្រង់សុគតនោះគេបញ្ចុះសពទ្រង់គេកប់ទ្រង់នៅជាមួយនឹងពួកអាក្រក់គេសម្លាប់ទ្រង់ហ្នឹងមិននៅពេលដែលគេសម្លាប់ទ្រង់បបប្រាជ្ញាវិញនៅពេលដែលគេធ្វើគាត់គេសម្លាប់ទ្រង់គេសម្លាប់ទ្រង់ដូចជាក្រិតករអញ្ចឹងមនុស្សក្រិមណមនុស្សក្រិតករគេសម្លាប់ទ្រង់ជាមួយក្រុមចក្រក្រមនុស្សក្រិតករប៉ុន្តែដល់គេយកទ្រង់ទៅកប់មកគេភ្នោរបស់ទ្រង់ភ្នោស្ដាច់ភ្នោអ្នកមានភ្នោអ្នកធំវិញព្រោះគេឆ្ងល់ទៅហ្នឹងព្រះមេស៊ីទី1មកគេសម្លាប់ព្រមសំអត់ទី1មកគេអត់ស្លាញ់អាក្រក់ទី2គេសម្លាប់អត់ធ្វើខុសទី3យកទៅកប់ជាមួយអ្នកមានឆ្ងល់ទៅហ្នឹងលោកសាវកពោអភិយលទៅហ្នឹងហើយព្រះអង្គបានសម្ដែងថាព្រះគ្រីស្ទបំពេញទាំងអស់ណាបានចាំមកគេជឿក៏បន្តទោះបើទ្រង់មិនដែលធ្វើអំពើទុច្ចរិតណាមួយក៏ដោយទោះបីព្រះអង្គគ្មានបាបបំណកហើយនឹងពាក្យអាក្រក់មិនដែលនឹងចេញពីប្របោមាត់ព្រះអង្គផងមិនថាដល់ធ្វើទេនិយាយក៏មិនដែលទៅគិតទៅនិយាយអាក្រក់ដែរប៉ុន្តែព្រះអង្គទៅជាទទួលស្លាប់ទោះបើយ៉ាងនោះក៏ដល់គង់តែព្រះអម្ចាស់នៅតែសពហាតីនឹងសម្រាប់ទ្រង់ធ្វើគាត់បណ្ដោយទ្រង់ឲ្យស្លាប់វេទ្រង់ឲ្យជាប់នោះបានថាឲ្យទ្រង់ស្លាប់ហើយឲ្យឈឺចាប់វេទនាបាក់មុខបន្តែកាលណាប្រជជនទ្រង់បានត្រូវថ្វាយទុកជាយ៉ាញ់បូជាព្រោះអញ្ចឹងពន្យល់ហ្នឹងបងប្អូនដើម្បីជាយ៉ាញ់បូជាថ្វាយជាយ៉ាញ់បូជាដើម្បីលោះបាបយើងហើយនោះទ្រង់នឹងបានរស់ឡើងវិញទ្រង់នឹងបានថ្កើងឡើងវិញទ្រង់នឹងឃើញផ្ទាល់ភ្នែកខ្លួនអត់ស្លាប់អត់សគត់រហូតទេព្រះពុទ្ធទ្រង់បានឃើញបានន័យថាព្រះអង្គមានជីវិតឡើងវិញឃើញនៅពូជពង្សនៅលទ្ធផលដែលព្រះអង្គសគត់លោះបាបយើងនឹងសង្គ្រោះយើងព្រះអង្គឃើញយើងទាំងអស់គ្នាជាពូជរបស់ទ្រង់ហើយឥឡូវហ្នឹងលទ្ធផលហើយរបស់ទ្រង់នឹងឃើញលទ្ធផលអ្នកជឿដោយសារព្រះអង្គសគត់ឲ្យរស់ឡើងវិញហើយនឹងចម្រើនប្រជជនរងចម្រើនប្រជជនទ្រង់ហើយព្រះបិតាប្រោះទ្រង់ឲ្យរស់មកវិញហើយចម្រើនប្រជជនទ្រង់ហើយព្រះអង្គសោយរាជ្យយូរអង្វែងតទៅហើយបំណងព្រះហត្ថលេខានៃព្រះហើយចំណងហត្ថលេខានៃព្រះនោះនឹងជឿនឡើងនៅក្នុងព្រះហស្តទ្រង់ហើយព្រះអង្គបានឲ្យសម្រេចហើយទ្រង់នឹងឃើញផលនៃការដែលប្រលឹងទ្រង់រងទុក្ខវេទនានោះនឹងបានស្កប់ស្កល់ផងអ្នកដ៏សុចរិតគឺជាអ្នកបម្រើរបស់ទ្រង់ព្រះអង្គឯងព្រះយេស៊ូវនឹងឯងជាសុចរិតជាអ្នកបម្រើទ្រង់នឹងធ្វើឲ្យមនុស្សជាច្រើនបានសុចរិតដោយគេស្គាល់ទ្រង់គេមកជឿមកស្គាល់ហើយឃើញណាហើយទ្រង់នឹងទទួលរងទុក្ខចំពោះអំពើទុច្ចរិតរបស់ពួកនឹងហេតុនោះហើយបានជាព្រះអញនឹងឲ្យទ្រង់មានចំណែកជាមួយនឹងពួកអ្នកធំបានព្រះអង្គសោយរាជ្យសម្បើមណាហើយទ្រង់នឹងចែករបបជាមួយនឹងពួកអ្នកដែលខ្លាំងពូកែពីព្រោះទ្រង់បានជ្រោចប្រលឹងព្រះអង្គបដូរជីវិតរហូតដល់ស្លាប់គេក៏រាប់ទ្រង់ទុកជាអ្នកទទឹងច្បាប់ប៉ុន្តែទ្រង់បានទទួលរងទុក្ខនៅអំពើបាបរបស់មនុស្សជាច្រើនយើងផងដែរហើយបានអង្វរជំនួសមនុស្សដែលទទឹងបាបពេញអស្ចារ្យណាស់លោកសាវកពោលគាត់បានយកខកាពីនោះឯងអញ្ចឹងបានថាករិនថូសខ្សែទី1ចំពុក1ខ23 24គាត់ថាគាត់ប្រកាសប្រាប់ផ្សាយអំពីព្រះគ្រីស្ទត្រូវគេឆ្កាងគេសម្លាប់រឿងនឹងជារឿងល្ងងល្ងីល្ងើរបស់សាសក្រិចជារឿងរវិតចិត្តរបស់សាជួតា
តែព្រះគ្រីស្ទទ្រង់ជាព្រះចេស្តាហើយជាប្រាជ្ញារបស់ព្រះដែលសង្គ្រោះយើងអ្នកណាដែលព្រះហៅគម្ពីររ៉ូមដូចគ្នាដែរជំពូក116ព្រះអង្គថាម៉េចព្រះអង្គថាដំណឹងល្អសង្គ្រោះរបស់ព្រះគ្រីស្ទគឺជាព្រះចេស្តាសម្រាប់សង្គ្រោះយើងអ្នកណាដែលជឿព្រះហៅគឺអ្នកជឿនៅខនៅកូរិនថូសខ្សែទី1ជំពូក1ខ24អ្នកណាដែលទ្រង់ហៅរ៉ូម1:16អ្នកដែលព្រះអង្គហៅអ្នកនឹងជឿព្រះយេស៊ូវគ្រីស្ទសក្ដិបដូរជីវិតដើម្បីរឿងហ្នឹងសាវកពលក៏បានហ្នឹងហើយព្រះអង្គក៏បញ្ជាប្រាប់យើងថាឲ្យធ្វើកិច្ចការហ្នឹងដើម្បីរំលឹកព្រះអង្គថ្ងៃនេះយើងនឹងរំលឹកដល់ព្រះអង្គគម្ពីរកូរិនថូសខ្សែទី1ដែលយើងរៀនដែលយើងមានកត់បញ្ជីគម្ពីរកូរិនថូសខ្សែទី1ជំពូក11ខ23 24 25ហ្នឹងយើងឃើញណាក៏បរៀនព្រះអង្គបង្រៀនលោកសាវកឥឡូវលោកសាវកក៏មកបរៀនយើងច្បាស់ណាស់បងប្អូនហើយហើយសេចក្តីដែលខ្ញុំបានបង្រៀនដល់អ្នកនរគ្នាខ្ញុំទទួលពីព្រះអម្ចាស់ផ្ទាល់នៅពេលដែលយប់ដែលព្រះអម្ចាស់ត្រូវគេបញ្ជូនដល់ក្បត់ព្រះអង្គទ្រង់បានយកនំប៉័ងលុះទ្រង់បានអរប្រគុណរួចហើយក៏កាច់នំប៉័ងដោយមានប្រាប់បន្ទូលថាត្រូវយកពិសាចុះនេះគឺជាតំណាងរូបកាយខ្ញុំដែលត្រូវកាច់សម្រាប់ដែលត្រូវស្លាប់ដែលត្រូវបូជាសម្រាប់អ្នករាល់គ្នាហើយអ្នករាល់គ្នាបានទទួលសង្គ្រោះធ្វើកិច្ចការនេះអ្នករាល់គ្នាត្រូវធ្វើកិច្ចការនេះទុកជាស្អីរំលឹកពីខ្ញុំទៅលោកក្រោយដែលបានបរិភោគនេះបងរំលងរួចហើយទ្រង់បានយកពេញចុងក្រោយបំផុតពេញទី3ហ្នឹងបាទសោះជួយដែរមាន3ពេញដូច្នេះដែរទ្រង់មានបន្ទូលថាពេញនេះជាសញ្ញាថ្មីសច្ចាថ្មីច្បាប់ថ្មីដែលបានច្បាប់នឹងបានបង្គ្រប់ហើយដោយបានដោយសារខ្ញុំបង្ហូរឈាមត្រូវធ្វើកិច្ចការនេះរំលឹកពីខ្ញុំតាទុកជាសេចក្តីរំលឹកពីខ្ញុំឥឡូវនេះយើងនាំគ្នាទទួលដំណិតនំប៉័ងសាទំពាំងមកជូខ្ញុំនឹងអធិដ្ឋានជូនបងប្អូនហើយយើងនឹងធ្វើបន្តទទួលដំណិតនំប៉័ងសាទំពាំងមកជូជាមួយនឹងគ្នាសូមប្រុងប្រៀបរៀបចំខ្លួននៅពេលដែលខ្ញុំអធិដ្ឋាននឹងខ្ញុំសូមចូលគាល់ព្រះអង្គជាមួយបងប្អូនហើយសូមស្ងាត់ស្ងៀមមួយផ្លែតដើម្បីយើងលន់តួរៀងៗខ្លួនហើយខ្ញុំនឹងអធិដ្ឋានទី2ម្ដងទៀតដើម្បីនឹងទទួលចំណាត់នំប៉័ងសាទំពាំងមកជួយដំបូងយើងនឹងបើកការបើកចូលទៅព្រះអង្គទាំងអស់គ្នាសូមជួយអធិដ្ឋានជាមួយខ្ញុំហើយបន្ទាប់មកយើងអធិដ្ឋានស្ងាត់ស្ងៀមហើយទី3យើងខ្ញុំនឹងចូលមកវិញសូមជឿបងប្អូនព្រះជាម្ចាស់ព្រះអង្គហើយទូបង្គំឃើញជាក់ស្ដែងណាស់ដែលព្រះវិញ្ញាណបរិសុទ្ធនិងព្រះបន្ទូលបាក់សម្ដែងប្រាតីពីកាបូជារបស់ទ្រង់ព្រះជាបតាទ្រង់ហើយព្រះជាបតាទ្រង់បានបដូរជីវិតបង្ហូរឈាមប្រទានប្រកាយទ្រង់ដើម្បីលុបបាបកូនឥឡូវនឹងព្រះអង្គបានបញ្ជាឲ្យកូនរំលឹកបន្ទនេះនៅក្នុងចំណិតនំប៉័ងនិងសាទំពាំងបាយជូរនេះដើម្បីនឹងនឹកគុណដល់ព្រះអង្គចិត្តស្និទ្ធជាមួយព្រះអង្គលើកសិរីរុងរឿងដូច្នេះហើយព្រះអង្គហើយទូបង្គំទាំងអស់នេះសូមចូលមកលូនក្រាបស្ងាត់ស្ងៀមលន់តួគ្រប់គ្រប់គ្នាហើយបន្តមកកូននឹងទទួលចំណាត់នំប៉័ងសាទំពាំងបីជាមួយគ្នារំលឹកដល់ប្រកាយទ្រង់សូមព្រះអង្គទទួលនឹងការលន់តួរបស់កូនគ្រប់គ្រប់គ្នាព្រះអង្គម្ចាស់ហើយទូបង្គំទាំងអស់គ្នាលន់តួរួចហើយព្រះអង្គហើយមិនសំសោះដែលព្រះអង្គមកវេទនាជំនួសកូនមិនសំសោះដែលព្រះអង្គមកសង្គ្រោះកូនប៉ុន្តែផ្ទុយទៅវិញកូនសូមអរប្រគុណហើយលើកតម្កើងព្រះនាមទ្រង់បាយចំណិតនំប៉័ងសាទំពាំងមេជូជាតំណាងរូបកាយទ្រង់រហូតមកដល់សតវត្សយើងនេះគឺព្រះអង្គបញ្ជាសូមព្រះអង្គប្រទានពរនៅចំណិតនំប៉័ងសាទំពាំងមេជូមានដូចជាទឹកក្តីទឹកផ្លែឈើក្តីទៅតំណាងឈាមទ្រង់បាយសូមព្រះអង្គប្រទានពរប៉ុន្តែធម្មពុទ្ធសូមព្រះអង្គប្រទានពរដល់ព្រលឹងឌួងកែវកូនគ្រប់គ្នាដែលចូលមកក្រាបថ្វាយបង្គំទ្រង់នៅពិធីដ៏ឧឡារិកនេះកូនសូមទទួលនូវចំណិតនំប៉័ងនិងសាទំពាំងមកជូននេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនសូមបងប្អូនយើងទទួលចំណិតនំប៉័ងនិងសាទំពាំងមកជូនអាមែនសរុបសេចក្តីទៅបងប្អូនហើយលោកសាវកពលក
គាត់បានដើរបង្រៀនប្រាប់ប្រកាសពីរឿងព្រះយេស៊ូវគ្រីស្ទទទួលមរណភាពវេទនាដើម្បីសង្គ្រោះយើងហើយអ្នកដែលព្រះអង្គហៅគេជឿអ្នកដែលព្រះអង្គហៅគេឆ្លឡាញ់ព្រះបន្ទូលអ្នកដែលគេព្រះអង្គហៅគេមើលទៅបងប្អូននៅគម្ពីរកិច្ចការជំពូក17ខ11គេពិចារណាគេជិតស្និទ្ធគេប្រុងប្រៀបគេទទួលព្រះបន្ទូលហើយលទ្ធផលគេឃើញណាគេបានជឿចឹងហើយបានយើងធ្វើពិធីបន់ communion នេះនៅគម្ពីរកូរិនថូសខ្សែទី1ណាខ1គឺលោកស្វាពុទ្ធថាឲ្យត្រាប់តាមគាត់ត្រាប់តាមអ្នកដែលជិតស្និទ្ធព្រះអង្គពីព្រោះគាត់ទាំងអស់នឹងរៀមច្បងគាត់ទាំងអស់នេះត្រាប់តាមប្រកាសដែរខ26នៅពេលដែលយើងទទួលបន់ communion នឹងគាត់អានគាត់ថាត្បិតរាល់វេលាណាដែលអ្នករាល់គ្នាបរិភោគនំប៉័ងនឹងបើនឹងទទួលទានពីពេញនេះបានន័យថាគឺបន communion នេះអ្នកនឹងឈ្មោះថាសម្ដែងអំពីព្រះអង្គសគត់ជំនួសយើងព្រះអង្គសង្គ្រោះសម្ដែងថាយើងមានបាបសម្ដែងរឿងនឹងហើយសម្ដែងថាព្រះអង្គជាម្ចាស់យើងហើយឥឡូវពីព្រះអង្គរស់ឡើងវិញហើយព្រះអង្គសោយរីពីព្រះអង្គនឹងដល់រាបដល់ព្រះអង្គទ្រង់យាងមកកាត់ទុកសម្ដែងរឿងនឹងបងប្អូនបងប្អូនដែលយើងទទួលបន់ជាមួយទឹកនេះដែលទទួលសំទោសទទួលបន់ communion នេះគឺរឿងនោះឯងបាទទៀតដូចជានៅគម្ពីរកូរិនថូសដែលលោកស្វាពុទ្ធថាខ28ថាឲ្យយើងលបងពិចារណាខ្លួនយើងសិនមើលមុនយើងទទួលចំណាត់ដំណឹងសារទាំងទាំងបីជូនដូចគ្នានៅគម្ពីរកិច្ចការជំពូក17ខ11ពួកអ្នកដែលថ្លៃថ្នូរអ្នកដែលស្រឡាញ់ព្រះអង្គស្រឡាញ់ព្រះបន្ទូលគេពិចារណាអំពីព្រះបន្ទូលគឺគេពិចារណាអំពីព្រះអង្គសគត់ជំនួសបាបយើងគឺគេពិចារណាអំពីអំពើបាបគេដូចគ្នានៅគម្ពីរកូរិនថូសនិងគម្ពីរកិច្ចការផងដែរដូច្នេះយើងសូមយើងទាំងអស់គ្នាបងប្អូនចេញទៅតម្កើងព្រះនាមព្រះស្របច្បាប់ដោយលើកតម្កើងព្រះអង្គលន់តួបំរើព្រះអង្គបំរើក្រុមជំនុំយកសារគ្នាហើយដោះខាត់គ្នាហើយផ្សាយអំពីដំណឹងល្អនេះទៅបងប្អូនស្ងួនគ្នាដែលគេមិនតន់ជឿនេះគឺជាមេរៀនស្អីបង្រៀនព្រះបន្ទូលដែលព្រះអង្គបង្រៀនយើងថ្ងៃនេះសូមសេចក្តីល្អចូលមានដល់ទ្រង់សូមប្រពោទ្រង់ចាក់មកលើកូនគ្រប់គ្នាអរគុណណាស់ព្រះជាម្ចាស់នៅព្រះបន្ទូលនិងព្រះមានបរិសុទ្ធនិងអស់លោកសាវកជ្រាមច្បងដែលរៀបចំហើយបង្រៀនបន្តរហូតមកដល់កូនប៉ុន្តែធម៌បំផុតអរគុណព្រះយេស៊ូវដែលព្រះអង្គប្រោសជីវិតដើម្បីលះបាបកូនអរគុណព្រះវរបិតាដែលព្រះអង្គស្រឡាញ់មនុស្សដល់ប៉ុណ្ណេះរហូតដល់ព្រះបញ្ជូនព្រះជីវិតថាអរគុណដល់ព្រះវិញ្ញាណបរិសុទ្ធដែលព្រះអង្គដោះខាត់កូនពន្លឺបំភ្លឺកូនឲ្យបានស្គាល់បានលន់តួឲ្យបានជឿឲ្យបានអនុវត្តឲ្យបានទទួលមិនត្រឹមតែស្អីសង្គ្រោះគឺប្រាជ្ញាពីព្រះអង្គអាចកំបាំងហើយប្រៃចិត្តប្រៃជីវិតរហូតមកដល់ឥឡូវនេះរហូតដល់ចូលនគរឋានសួគ៌អរគុណណាស់ព្រះជាម្ចាស់ព្រះស្រីឯងព្រះអង្គឯងកូនសុំទាំងអស់នឹងក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន